នេះវិញចងហ្វងបងអូនខ្ញុំសុំ size S មកជប់មានគ្នាអូបងអូនចងពងនេះ SM យកបានណាកូដ02ចងពងកូដ02ខ្ញុំលក់ជូនបងអូនតម្លៃត្រឹមតែ6ដុល្លារដូចគ្នាចងពង size S size M ណាខាងលើពណ៌សាច់សាច់ដូចរបៀបសាច់ប្រមួងលាតខាងក្រោយរូតមួយកណាត់ខ្សែមួយកណាត់ដូចគ្នាណាលេខកូដលេខ02តម្លៃ6ដុល្លារបោះក្រហមនេះវិញបងបងសុំ M M ដប់ជាក់ស្ដែងគឺ size M 55 56 57គីឡូអីក៏យកបានដែរព្រោះវាយឺតណាម៉ូតនេះគឺសំយេស្មាដៃតូចសំយេស្មាកូដ03បងកូដ03តម្លៃ8ដុល្លារជូនកូដ03ពណ៌ក្រហមសាច់ស្អាតខ្លាំងណាស់ណាកតុយត្រីសំយេស្មាអានេះចាំខ្ជប់ឲ្យចេញរៀងទៅព្រោះអត់មានរៀងតោះបងអូនសុំពណ៌ស្វាយពណ៌ស្វាយនេះចងពងអាចងកតាក់កលេខកូដលេខ04បងកូដ04តម្លៃតែ6ដុល្លារជូននេះគិតតែ6ដុល្លារណាអញ្ចឹងមានតែក្រហមនោះមួយតម្លៃ8ដុល្លារណាតោះចងពងបង size S size M យកអើចងពងតាក់កហើយនេះគេមានខ្សែចេះបងបងអឺតែវិញមកយល់ចឹងតែខ្ញុំឃើញយល់ចឹងបាទខ្ញុំដេដាក់ឲ្យវាជាប់តែតាមពិតវាយើងដាក់យល់វាចឹងក៏បានដែរវាដូចធ្វើដូចបតោងខ្សែកចឹងណាអាចដោះចេញដោះចូលបានអានេះមានប៉ុងទៀត size S size M បងអូនអាចយកបានលេខកូដលេខ04ណាអានេះមានប៉ុងទៀត size S size M បងអូនអាចយកបានលេខកូដលេខ04ណាតោះបងអើយមានរបស់ចង់នេះបងបងរបស់របស់ចង់លក់បងអានេះកន្ត្រកដាក់អីវ៉ាន់កន្ត្រកដាក់អីវ៉ាន់អានេះខ្ញុំទិញយកមកសាកប្រើខ្លួនឯងណាប៉ុន្តែខ្ញុំយកមកច្រើនអញ្ចឹងខ្ញុំអាចចែកឲ្យបងបងប្រើបានបងបងចាប់អារម្មណ៍អាចតម្លាក់យកបានណាខ្ញុំលក់តម្លៃដូចគេលក់អញ្ចឹងអានេះតម្លៃលក់ជូនបងបងតម្លៃត្រឹមតែ6ដុល្លារ6ដុល្លារមួយណាប្រភេទកន្ត្រកជ័រជ័ររបៀបដូចក្រកបងបងក្រកអានេះគឺមាំហើយស្វិតទៀតហើយខ្ញុំទិញមកប្រើនៅក្នុងហាងប៉ុន្តែបើសិនជាបងបងចាប់អារម្មណ៍អាចចែកយកទៅប្រើខ្លះបានណាលក់ជូនបង6ដុល្លារដូចគេទិញដូចទិញពីគេមកអញ្ចឹងបងបងស្រឡាញ់អាចតម្លាក់យកបានកន្ត្រកមានតែពីរពណ៌ហ្នឹងឯណាមានក្រហមជាមួយនឹងសតម្លៃ6ដុល្លារចោះដាក់កន្ត្រកហ្នឹងតាំងមួយសិនណាដាក់កន្ត្រកហ្នឹងបានអត់តោះចឹងបងបងអាច comment បានចង់មើល size អីបងប៉ុន្តែម៉ូតចូលថ្មីខ្ញុំអត់សូវមាន size ធំទេ size ធំខ្ញុំក៏វាខោចខ្លាំងហើយនេះបងបងដែលរកប្រភេទយឺតយឺតថ្ងៃនេះខ្ញុំដាក់ឲ្យខ្លះអានេះបងអើយសុំ size S ប្រភេទយឺតសាច់យឺតស្វិតរឹបរៀងណាបងបងតម្លៃលក់ជូនតែ6ដុល្លារ6ដុល្លារទេណាអានេះ XSS បងបងយកបាន XSS មានប្រហែលជាប្រហែលរ៉ូបដែរបងបងចង់មើលអាច comment បានខ្ញុំលើកឲ្យមើលប្រភេទនេះសិតតែវ៉ាន់ចោថ្មីម៉ូតគេរបៀបជប់លៀងកម្មវិធីដើរលេងអីធម្មតាបានណាម៉ូតបែបពេញនិយមនេះបងអានេះសម្រាប់បងបងសាយធំណាបងអើយអូអានេះខាងក្រោយប្រើខ្សែតាអូយឡើងថ្មីថ្មីខ្លាំងណាពណ៌គេគឺពណ៌ទឹកប្រាក់អានេះអត់បានដាក់ទៅលើម៉ានីកាំងទេបងដោយសារតាំងចិត្តថាលក់អីវ៉ាន់បញ្ចុះតម្លៃធូរធូរប៉ុន្តែសម្រាប់បងបងដែលនៅសួរចង់បានរ៉ូបញ៉ាំការកម្មវិធីខ្ញុំលើកឲ្យបានខ្លះខ្លះបងព្រោះមានចូលមកថ្មីតែតិចគេអត់ច្រើនទេអញ្ចឹងក៏អត់ចង់ដាក់តាំងដែរតែបើបងអាច comment បានណាបើចឹងជាចង់មើលខ្ញុំលើកឲ្យហើយតាន់ដើមឡាយព្រោះអីចង់ឡាយខ្ញុំឡៃឡុងមានអីវ៉ាន់ឡៃឡុង 1ដុល្លារ2ដុល្លារអីទៅតាមនឹងដូចម្សិលមិញអញ្ចឹងណាបងបងមុខក្មេងតែខ្លួនត្រឡោកហ៎ក្មេងមុខចាស់បងអានេះសាយអមសាយអលអូនៅលើដៃមិញសាយតូចអូនសាយអេសនេះអានេះប្រភេទជួញរឹបរៀងពាក់ដើរលេងជប់លៀងអីបានណាដើរលេងជប់លៀងបងបងអានេះ ML បងបងអាចយកបានសាយ M សាយ L និយាយរួម S ក៏បានដែរគ្រាន់តែ S វាអត់សូវរឹបទេបើសិន M រឹបល្មម L រឹបខ្លាំងណាព្រោះវាសាច់យឺតបងបងម៉ូតចេះអានេះពណ៌តបែកព្រៃពណ៌តបែកព្រៃរដងម៉ូតអញ្ចឹងចូលច្រើនភាគច្រើនពណ៌ខ្មៅហើយរៀងគេស្តៀងខ្ញុំពាក់លើខ្លួនម្សិលមិញណាបងបងអាប្រភេទដៃអញ្ចឹងណានេះដៃចេះបងបងធ្វើឲ្យហ៊ិចរបៀបថាសម្រាប់ស្មាហ៊ិចក៏បានដែរធ្វើរៀងដៃធំក៏បានធ្វើដៃរៀងតូចចេះក៏បានដែរពណ៌តបែកព្រៃអានេះតម្លៃអានេះមិញបងប្រាប់តម្លៃនៅណោះនៅ5រៀលបានទេតោះមកនៅលើដៃប្រភេទសាច់ចេះអី5ដុល្លារបងប្អូនណាតែមានសាយតូចច្រើនសាយធំតិចឈប់អូនរកស្បៃសាយអមមែនបូអានេះស្អាតណាស់សាច់សាច់ស្អាតគ្រាន់ថាខ្ញុំមើលទៅវារៀងស្ទើអាប្រភេទសាច់យឺតហើយវាមានអាបិទអាត្បូងចេះអញ្ចឹងពេលដែលយើងទាញរៀងរឹបទៅវារៀងរបូតត្បូងតិចតួចអញ្ចឹងណាបងបងវាមើលទៅវាអត់ចាស់ទេប៉ុន្តែវាមកពីប្រភេទសាច់វាអញ្ចឹងសាច់យឺតធ្ងន់ណានេះបងសាច់យឺតធ្ងន់អានេះ free size SML អាចយកបានទាំងអស់ប៉ុន្តែខ្ញុំបញ្ជាក់អញ្ចឹងសាច់កណាត់វាធ្ងន់យឺតស្អាតគ្រាន់តែថាវាមើលទៅវាដូចចាស់តែដោយសារអីអាត្បូងហ្នឹងវាស្អិតអារបៀបត្បូងត្បូងគេអត់ហើយទៅកណាត់ហ្នឹងវាយឺតអញ្ចឹងទៅវារៀងរបូតខ្លះតែរបូតខ្លះក៏របៀបថាអត់អាក្រក់មើលដែរណាបងបងរៀងស្អាតមែនតើហ្មងអានេះសាច់យឺតជ្រួញលាក់រៀងទៀត SML យកបានប្រភេទនេះយឺតខ្លាំងមើល XL អីបានអត់សុំធំ L តោះឥឡូវខ្ញុំដាក់អានេះលេខកូដបន្តទៅណាបងបងណាលេខកូដខ្ញុំសុំជាមួយនឹងលេខកូដលេខ0ខ្ញុំហៅចាប់ហៅពីនឹងទៅហ្មងណាលេខកូដលេខ05បងបងកូដ05អានេះពាក់ជប់លៀងកម្មវិធីធម្មតាបងដើរលេងអីក៏បានដែរតម្លៃលក់ជូនបងតម្លៃត្រឹមតែ7ដុល្លារឯបងលក់ជូន7ដុល្លារ SML អាចយកបានសាច់ស្អាតខ្លាំងរៀបធ្ងន់ហ្មងណាម៉ូតនេះម៉ូតបែបរៀងម៉ូតបែបអីគេម៉ូតបែប elegant ហូបកន្លែងដាក់អានេះមានអារម្មណ៍ដូច sexy ហ៎ តោះបងខ្ញុំសុំរើសម៉ូតបន្តិចសិនអូយសាយធំមានអានេះ បងមានអានេះ size ធំអានេះ L បង size L ណា L 60គីឡូចុះបងបងយកបានបងម៉ូតនេះខ្ញុំលក់ជូនបង5ដុល្លារ60គីឡូចុះ size L បងបងយកបានអានេះឡើងក្រាស់បងស្អាតណាស់ size L sexy បន្តិចបងអានេះ sexy បន្តិចដូចយើងពាក់អាវជាមួយនឹងសពតវ៉ាល់ធម្មតាអញ្ចឹងឲ្យពណ៌គេ highlight ទៀតអឺខ្មៅខាងក្រោយខ្មៅខាងក្រោយបងអានេះ L XL យកបានបើសិនជាបងបងត្រឹម M អីអាចយកទៅដូរដាក់រូតពីក្រោយទាំងអស់ណាដោយសារនេះពីក្រោយវាប្រើរូតមួយកណាត់ខ្សែមួយកណាត់តោះខ្មៅបងខ្មៅ size រៀងធំ L XL ចង្កេះ30ដល់32តែបងអូនដែលដូចខ្ញុំនិយាយចឹង size M ឬក៏ size L អាចដូរដាក់រូតទាំងពីលើដល់ក្រោមបានបើសិនជាបងបងចង់ដូរដាក់រូតមកបង5ដុល្លារតទៀតបង5ដុល្លារសុំជាមួយនឹងលេខកូដលេខ06តម្លៃ5ដុល្លារម៉ូតនេះរៀង sexy បន្តិចណាសុំបងបង size L អាចយកបាន60គីឡូចុះបងតម្លៃ5ដុល្លារជូនលេខកូដលេខ06បងកូដ06ថ្ងៃនេះដើមឡាយខ្ញុំលើកម៉ូតចូលថ្មីថ្មីតម្លៃធូរថ្លៃត្រឹមតែ5ដុល្លារទេហើយអត់អាចដូចម្សិលមិញទេម្សិលមិញដោយសារមានលាយម៉ូតមុនមុនដែលខ្ញុំលើកច្រើនដងទៅបានខ្ញុំបញ្ចុះចុងម៉ោងសោះ1ដុល្លារ2ដុល្លារអញ្ចឹងកុំឲ្យបងបងពិបាកគិតអ្នកខ្លះរើសពីដំបូងមកឲ្យ3រៀល5រៀលហើយដល់ចុងមកមាន1ដុល្លារ2ដុល្លារសុំដកអា3រៀល5រៀលយក1ដុល្លារ2ដុល្លារអ្នកលក់ខាតបដ ாய் តោះបងអើយអានេះមានមកទាំងផ្លាហ្មងលក់ជូនបង5ដុល្លារម៉ូតនេះដើរលេងជប់លៀងធម្មតាបានបងសុំជាមួយនឹង size S size M ណា S M យកបានបងម៉ូតគេស្អាតដៃតូចហើយសាច់គេកណាត់គេក៏ស្អាតដែរបងនេះកណាត់ស្អាតហ្មង5ដុល្លារជូនហើយរបៀបគេធ្វើស្បែកពីរតង់ណា size S size M យកបានអានេះប្រើរូបនៅចំហៀងបង S M លេខកូដលេខ07កូដ06បងចន្ទ្រាចា OK បងតោះកូដ07បង5ដុល្លារជូនកូដ07អាស្វាយនេះបងហៅលេខកូដនៅចុះដាក់ចូលកន្ត្រកនឹងមួយហ៎អូនអត់ទាន់ចាំឯងមើលអត់ចាំឯងបងឃើញនេះបងឃើញ notification អត់បានចូលមើលហើយក៏ផ្ដាំខ្លួនឯងទៅមកបងអានេះខ្ញុំសុំដាក់តម្លៃមួយបងអើយរៀងស្ទើរៀងបន្លាកន្លែងនេះបន្តិចណាអុចអុចនេះអានេះខ្ញុំដាក់តម្លៃឲ្យបង4ដុល្លារតែបងដោយសារអីវ៉ាន់នេះខ្ញុំអត់ទាន់បានបោកទេបើសិនជាបងយកទៅបោកស្អាតជាងនឹងដោយសារតែអត់បានបោកចឹងខ្ញុំឃើញរៀងស្នាមអីខ្ញុំប្រាប់ឲ្យហើយណាបងរៀងអុចជាតោះ4ដុល្លារឲ្យបានហើយបងជាមួយនឹងពណ៌ក្បែកព្រៃមកនេះដើរលេងជប់លៀងធម្មតាបងស្អាតដៃរបៀបយឺតស្វិតទៅហើយដៃនេះគឺអាចដោះលេវបានតឡើងបថយអីបានណាអានេះមានលេវគេដាក់នៅខាងក្រោយសុំលេខកូដលេខ08លក់ជូនបង4ដុល្លារ size M size L បងបងយកបានណា ML លេខកូដលេខ08បងកូដ08 size M និង size L តោះបងអានេះខ្ញុំលក់ជូនបងតម្លៃត្រឹមតែ5ដុល្លារ5ដុល្លារទេស្តុកថ្មីម៉ូតបែបរៀងគេពេញនិយមរឹបព្រៀងណាបងបងសាច់កណាត់គឺប្រភេទកណាត់យឺតស្វិតស្បៃស្វិតតោះ XSS យកបានបង45រហូតទៅដល់47 48អានេះកុំដល់50ណោះ50ក៏បានដែរណាគ្រាន់រៀងរឹបខ្លាំងបងអានេះក៏ដក់នៅខាងមុខហើយអានេះគេមានអីគេមានត្បូងគេនៅមុខដូចសាច់កចឹងតោះសុំពណ៌សាច់បង5ដុល្លារពណ៌សាច់បងសុំ XSS យកបានណា46 47គីឡូចុះក្រោមអាចយកបានសុំជាមួយនឹងលេខកូដលេខ09បងបងកូដ09តម្លៃ5ដុល្លារអុយមិនលន់មែបងដកអានេះសោះសុំជាមួយនឹងលេខកូដលេខ09ក៏សលេងគេស្រូបល្អម៉េះនោះមកបាត់តោះណាគេចាត់ការ ខ្មៅតម្លៃ6ដុល្លារអូនខ្មៅលើម៉ានីកាំង6ដុល្លារលេខកូដលេខ01អានេះលេខកូដលេខ02 SM យកបានតម្លៃ6ដុល្លារដូចគ្នាណាអានេះបងពណ៌ស្វាយ SM យកបានតម្លៃ6ដុល្លារដែរលេខកូដលេខ04បើអាក្រហមនេះវិញ SML យកបានសាច់យឺតតម្លៃលក់ជូនបងអូនតម្លៃ7ដុល្លារ។